នួនចំនួនទឹកភ្លៀងនៅផ្លូវជាតិលេខ4ចំណុចស្ពានស្ទឹងសំរោងឃុំអូរបាក់អជាស្រ័យឃុំអូបាក់រទេសស្រុកកំពង់សិលាខេត្តព្រះសីហនុបើប្រៀបធៀបកាលពីយប់រំលងអាធ្រាត្រទឹកបានបន្តឡើងជាថ្មីទៀតដោយសារអាកាសធាតុមានភ្លៀងធ្លាក់ជាបន្តបន្ទាប់តាមការសន្និដ្ឋានថាបើស្ថានភាពអាកាសធាតុមេឃនៅតែភ្លៀងទឹកអាចឡើងលិចលើបង្កាន់ដៃស្ពានក៏អាចថាបាននៅចំពោះមុខការធ្វើចរាចរណ៍លើដងផ្លូវជាតិត្រូវបន្តផ្អាកជាបណ្ដោះអាសន្នឯការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងតំបន់រងគ្រោះអាជ្ញាធរនិងសមត្ថកិច្ចបានជួយសម្រួលដោយធ្វើការដឹកជញ្ជូនតាមទូកនិងអូប័រចល័តចា៎ឃើញថាមួយរយៈកន្លងទៅនេះចា៎ក៏មានការអបសបផ្សាយក៏ដូចជាការជូនដំណឹងជាច្រើនចា៎ជាមួយទៅនឹងខាងអាជ្ញាធរខាងក្រុងបសៃអនុចា៎ជាមួយទៅនឹងបញ្ហាទឹកជំនន់ចា៎ដែលបង្កឲ្យមានរហូតដល់មានការជន់លិចនៅផ្លូវជាតិលេខ4យើងចា៎ហើយបានធ្វើការផ្អាកនិងបិទចរាចរណ៍មួយរយៈចាឃើញថារដូវកាលនេះគឺជារដូវកាលវស្សាចាអញ្ចឹងហើយមានការភ្លៀងធ្លាក់ជន់លិចនេះគឺជារឿងធម្មតាទៅហើយចាស្ទឹងតែអមណ្ដាប្រទេសនានានឹងក៏កំពុងតែជួបបញ្ហារងគ្រោះនេះផងដែរតែអ្វីដែលសំខាន់ចាយើងងាកមកបងប្អូនប្រជាពលរដ្ឋយើងនៅខាងក្រុងបសេនុខាងប៉ៃផ្លូវជាតិលេខ4ចាសូមមានការបង្កើនការប្រុងប្រយ័ត្នចាជាមួយទៅនឹងការរស់នៅក៏ដូចជាការប្រស្រ័យធ្វើដំណើរទៅតាមណាក្ដីចាជាពិសេសជាមួយនឹងបងប្អូនកុមារតូចៗចាជាមួយទៅនឹងបញ្ហាគ្រោះទឹកចំនួននេះវាអាចបង្កជាយថាហេតុផ្សេងៗចាទាំងអាចនឹងមានបញ្ហានៃការលិចលង់ឬក៏មានប្រភេទជាសត្វចាដូចជាថាសត្វល្អិតសត្វអីចាដែលប៉ះពាល់ឬក៏បង្កឲ្យមានការគ្រោះថ្នាក់ទៅដល់ជាយថាហេតុណាមួយផងដែរចាក្នុងនោះក៏ឃើញថាបជាការពីភូមិក៏ដូចជាភូមិឃុំអាជ្ញាធរនៅទីនោះចាលោកសូមបង្កើនការយកចិត្តទុកដាក់ក៏ដូចជាផ្ដល់ជូននៅដំណឹងដល់បងប្អូនប្រជាពលរដ្ឋយើងចាក្នុងការប្រុងប្រយ័ត្នទៅលើការរស់នៅក៏ដូចជាការទទួលទានហូបអាហារចំណីអាហារក្តីចាពីព្រោះកាលណារដូវនេះគឺទឹកជន់ចំនួនរបៀបដែលថាបាច់ហាច់បែបនេះចាបង្កជាមានរោគអីផ្សេងផ្សេងហ្នឹងគឺវាជាឱកាសមួយផងដែរចាដូច្នេះសូមបងប្អូនយើងប្រយ័ត្ននៅក្នុងការរស់នៅទាំងការហូបចុកបរិភោគនិងសកម្មភាពធ្វើដំណើរអីក្តីចាសូមចូលរួមធ្វើការប្រុងប្រយ័ត្នទាំងអស់គ្នាផងដែរចាបាទជាការពិតណាស់តាមរយៈបណ្ដាញសង្គម Facebook ក្តីយើងបានឃើញអំពីការយកចិត្តទុកដាក់ពីសំណាក់បងបងដែលជាវរៈយុទ្ធជនផងកងកម្លាំងប្រដាប់អាវុធកងកម្លាំងនគរបាលជាតិលោកបានចូលរួមយ៉ាងសស្រាក់សស្រាំជាទីបំផុតនៅក្នុងការដោះស្រាយបញ្ហាជូនបងប្អូនប្រជាប្រដ្ឋនតាដែលរស់នៅតាមបណ្ដោយផ្លូវជាតិលេខ4ជាពិសេសនៅក្នុងខេត្តព្រះសីហនុតែម្ដងក៏ប៉ុន្តែយើងឃើញថាបញ្ហានេះគឺរហូតមកដល់ព្រឹកថ្ងៃទី18ខែកក្កដាឆ្នាំ2018យើងនេះគឺថាស្ថានភាពទឹកភ្លៀងក៏ចំនួនទឹកភ្លៀងគឺនៅតែមានអនុភាពខ្លាំងខ្លាមែនទែនដែលជាហេតុធ្វើឲ្យបងប្អូនលោកមានការព្រួយបារម្ភហើយដូចដែលពីកម្មវិធីបានធ្វើការលើកឡើងអញ្ចឹងគឺមានតែការសំណូមពរឲ្យបងប្អូនលោកបង្កើនការប្រុងប្រយ័ត្នខ្ពស់ជាពិសេសគឺគ្រូសាដែលមានកូនតូចតែម្ដងត្រូវតែបង្កើនការយកចិត្តទុកដាក់បាទមើលថែគាត់ឲ្យបានល្អកុំមានការធ្វេសប្រហែសក្រៃលោកើតមាននៅបញ្ហាហានិភ័យណាមួយកើតឡើងជាជាតិហេតុទន្ទឹមនឹងនោះសូមបងប្អូនត្រៀមបន្ថែមទៀតត្រៀមលក្ខណៈនៅពេលដែលទឹកស្រកទៅវិញពីព្រោះថាអាចប្រឈមទៅនឹងជំងឺរាតត្បាតផ្សេងៗដូចដែលកញ្ញាចរិយាបានធ្វើការលើកឡើងជាពិសេសគឺបញ្ហាតកតងទៅនឹងអសន្តរងត្រូវតែបង្កើននៅកត្តាអនាម័យឲ្យបានខ្ពស់ហើយសង្ឃឹមថាមន្ត្រីមូលដ្ឋានលោកនឹងមានការចូលរួមយ៉ាងសកម្មបន្ថែមទៀតក្នុងការផ្ដល់នៅព័ត៌មានសុខភាពទៅដល់ពុកម៉ែបងប្អូនប្រជាប្រដ្ឋជឿនៅតាមដែលរស់នៅតាមបណ្ដោយផ្លូវជាតិ4ជាពិសេសនៅក្នុងខេត្តព្រះសីហនុតែម្ដងចា៎លោកលោកស្រីអ្នកនាងកញ្ញាយើងសូមបញ្ចប់នៅករណីគ្រោះទឹកចំនួននៅខាងខេត្តព្រះសីហនុត្រឹមនេះចា៎ហើយយើងសូមងាកមកចាប់អារម្មណ៍ជាមួយទៅនឹងសក